បរាភវន្តំបរិតំមេយ៉ាងបុញ្ញាមកតតមំភវន្តំបតាមកខាងយើងខ្ញុំទាំងឡាយបងតំទុលទួននៅហេតុតែគួរចម្រើនវិញ្ញាណប្រត្រៃក្នុងលោកកសាននិមានដែលនឹងវិញ្ញាណតាមតនចាគុណគួរព្រះគុណនំមេត្តានិមន្តសម្ដែងឲ្យទានធម្មជាតិធម្មដែងតែជាប្រធាននំតាំងឲ្យមានសេចក្តីវិនាសវិជាណោកវាងហោតតវិជាណោវាងហោតិធម្មទេសីបរាភវនអ្នកដែលចម្រើនគេក៏អាចស្គាល់ងាយអ្នកដែលអន្តរាយគេក៏អាចស្គាល់ពេញអ្នកកាត់ណាធលអត់ដល់អបក្នុងចិត្តនឹងបានចម្រើនអ្នកដែលស្មធម៌ត្រង់ធម៌អន្តការអន្តការចម្រើនវិញ្ញាណទៅបងវិទេហេតាំងវិជានាមមាតេយានតកវេប្រោហិកំបរាភវតោមុខាយេខ្ញុំទាំងឡាយបានតែចាតែវិញ្ញាណនេះឯទ្រង់ហេតុដូចនោះនៃវិញ្ញាណនេះវិញ្ញាណដូចធរទី1តនហនបបេនព្រះអង្គព្រះនាមតកវន្តំត្រង់និមន្តសម្ដែងឲ្យទៀនវិញ្ញាណទី2អវ័យជាប្រធាននំតាន់សន្តាតបិយាហន្តិតន្តេនគរតេបិយាអតតាំធម្មរយេតិតាំបារាអ្នកដែលត្រឡាញ់ពេញចិត្តណែហាតែនឹងមនុស្សណាអតំបរោតែងមិនត្រឡាញ់ពេញចិត្តទាំងអស់ដែលអ្នកតបរោបត់ពេញជាមិនតិក្តីត្រឡាញ់ហើយទៅកំបានអតាមបរោកំចិនក្នុងធរឬមួយរបងហេតុនោះទាំងអងនាំឲ្យវិញ្ញាណឥតហេតាំវិជាណាមៈតេយានបកវេប្រោហិកំបរាភវតោមុខាយេខ្ញុំទាំងឡាយបានដឹងចាត់តែវិញ្ញាណនេះឯងព្រោះហេតុដូច្នោះនៃវិញ្ញាណនេះទេពីតនហនបបិនព្រះអង្គព្រះនាមតកវន្តំត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទី3អវ័យជាប្រធាននំតានឲ្យមាននិន្ទាសៃលៃសភាសៃលៃអដនតាតាចិយនរោអលតោកោតបញ្ញាណោតាំងបារាអ្នកដែលច្រើនមួយនិយាយច្រើនមួយនឹងអ្នកអត់ប្រយអន្តិនប្រាំតែងអ្នកចិលច្រអោមិនមានណាណែងខាងច្រើនសំដែងឲ្យគេឃើញបានមិនជាកលយាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតែងច្រើនតែឲ្យនាំបងប្រយោជន៍ឲ្យហើយវិញ្ញាណឥតហេតាំងតតិយោតោបរាភវចិត្តថាងតតវេប្រោហិកំបរាភវតោមុខាយើងខ្ញុំទាំងឡាយបានដឹងចាត់តែងវិញ្ញាណនេះឯងនៃវិញ្ញ
ៀងនៃមារតតង្រងវិញ្ញាណដូចឈ្មោះទី3បាបិនព្រះអង្គព្រះនាមតកវន្តត្រង់និមន្តសំដែងឲ្យទានវិញ្ញាណទី4អវ័យជាប្រធាននាំតាន់យោមេតរាំងបិតរាំងវេចិនកាន់កណយោបណាបហតានតានលភរតិតាំងបារានរជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរាំងសាមេត្តាបៃតាតែចាជរាហេតុនោះទៅជានាំឲ្យវិញ្ញាណវិទេហេតាបញ្ចមាំងបតវេប្រោហេកំបារាភវតោមកហើយយើងខ្ញុំទាំងឡាយបានតាំងចាតែងវិញ្ញាណនេះឯងព្រោះហេតុដូចនោះនៃវិញ្ញាណនេះវិញ្ញាណដូចព្រោះទី4តនហនបើបែនព្រះអង្គព្រះនាមតកវន្តត្រង់និមន្តសំដែងឲ្យទានវិញ្ញាណទី5អវ័យជាប្រធាននាំតាន់យោព្រាហ្មណាតមណាងវាអញ្ញាងវាបិបណាបតាំងមោតាវាទេនបាញ់ចេតិតាំងបារាភវតោមុខឯងជនបាញ់ចោតព្រាហ្មឬពុទ្ធមណាងពុទ្ធមោហើយមោតាមានលៀនពាប្របៃនោប្រធាននៃសេចក្តីវិនាហិតហេតាំងវិជានាមញអត្តមង្គលវិប្រោហេកំបារាភវតោមុខឯងយើងខ្ញុំទាំងឡាយបានដែងចាតែងវិញ្ញាណនេះឯងព្រោះឯងដូច្នោះវិញ្ញាណនោះឈ្មោះទី5តនហនបើបែនព្រះអង្គព្រះនាមតកវន្តត្រង់និមន្តសំដែងឲ្យទានវិញ្ញាណទី6អវ័យជាប្រធានបហតវន្តោបរិតោតហេរញ្ញោសភោចនោអេកោភិញ្ចិតិតាទូនិតាំងបារានរជនណាមានទ្រព្យធនធានច្រើនមានតាំងចម្រើននិងគ្រឿងអាហារលំលាំងរបស់តែឆាញ់ពិសាទិមនាំងឯជាប្រធានវិញ្ញាណឥតិហេតាតមោតោបារាភវតានតមាំងបកវេប្រោហេកំបារាភវតោមុខឯងយើងខ្ញុំទាំងឡាយបានដែងចាតែងវិញ្ញាណនេះឯងនៃវិញ្ញាណនេះមករតតង្រងវិញ្ញាណដូចពុទ្ធី6តនហនបើបិទ្ធព្រះអង្គព្រះនាមតកវន្តត្រង់និមន្តសំដែងឲ្យទានវិញ្ញាណទី7អវ័យជាជាតានថាថាថាណាថាថាកតានថាថាជាយនរតញ្ញាតំអតិមញ្ញេតិតាំងបារាអ្នកដែលប្រកាន់ជាត្រង់ត្រកូលហើយមិនប្រមោតតែញាតិតណ្ដានមើលងាយញាតិខ្លួនហើយអាចខ្លួនមាននោះជាប្រធានទីដែលវិញ្ញាណឥតិហេតាតានតមោតោបារាភវោអត្តមង្គលវិប្រោហេកំបារាភវតោមុខឯងយើងខ្ញុំទាំងឡាយបានដឹងជាតែងអ
វិញ្ញាណនេះមរណតំប្រងវិញ្ញាណដូចឈ្មោះនេះ7តនអនបបិនព្រះអង្គព្រះនាមកកវន្តំត្រនិមន្តសម្ដែងឲ្យទានវិញ្ញាណទី8អ្វីជាប្រធានអន្តៃធនថោសរាធនថោអង្ខាងធនថោចយោនរលាត់ញាងលាត់ញាងវិនាសេតិតាំងជនអ្នកប្រពន្ធឡាញ់3ប្រកាឡាញ់3ឡាញ់ត្រាឡាញ់ផ្នល់ទាំងឡាយធ្វើត្រង់ខ្លួនមានអាយអន្តរាយកាឡាញ់ទាំងឡាយនាំឲ្យវិនាសវិទេអេតាំងវិជាននាមមេអត្តមោតោបរាភវអវតារមកខាងយើងខ្ញុំទាំងឡាយបានដើញចាស់តែងវិញ្ញាណនេះឯងព្រោះហេតុដូចឆោកនៃវិញ្ញាណនេះបារម្ភតាំងព្រោះទី8តនផនបបិនព្រះអង្គព្រះនាមកកវន្តំត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទី9អវ័យជាប្រធានដល់តានតេហិតិរេហិអតន្តន្តោវេតយាទុបតុសតេតុសតេបរតិរេសតាំងបរាណិងប្រពន្ធខ្លួនហើយទៅចំជួននិងត្រៃបេសាត្រូនដឹងប្រពន្ធកូនជួននានាហេតុនោះទៅជានាំឲ្យវិនាសឥតិហេតាំងអ្នកបមាតាបារាភវតតមាំងកវីប្រងឯកំបារាភវតោមុខាយើងខ្ញុំទាំងឡាយបានដើញចាស់ដែរព្រោះហេតុដូច្នោះប្តីវិញ្ញាណនេះបានរងតាំងក្រងវិញ្ញាណដូចឈ្មោះនេះ9តនហនបោពេញព្រះអង្គព្រះនាមកតវន្តំត្រង់និមន្តវិញ្ញាណទី10អ្វីជាប្រធាននំតានហើយមានសេចក្តីវិញ្ញាណអតីតយោបណ្ណោបោតោអានេតិតំបរតណ្ដងតាសាអេសានសបតិតំបរាបរងមានវ័យណៃចាហួរពេកហើយមានតម្រេកណៃក្តីសន្តហាននំយើងត្រែកមេញមើលពើបរិយាហេតុនោះតេហេតាំងវិជាននាមេតតមោតោបរាភវោឯកាតតមាំងបកវីប្រោឯកំបរាយើងខ្ញុំទាំងឡាយបានដើញចាស់តែងវិញ្ញាណនេះឯងព្រោះហេតុដូច្នោះដែរវិញ្ញាណនេះមករំតំព្រោះវិញ្ញាណដូចពោទីតំតនហនបបិនប្រហោងវិញ្ញាណទី11អ្វីជាប្រធាននំតានហើយមានសេចក្តីវិញ្ញាណសានដងវិការណ្ដងបរិតានវាបេតាទីតាំងអេតរិយាស្មាំងតបេទីតាំងបារាភវតាមុខាំងបរតតាំងត្រីអ្នកលេងជាជ័យឬត្រីទាំងឡាយហើយជាអ្នកលេងជាជ័យដូច្នោះអំពើទាំងនោះនាំឲ្យវិញ្ញាណឥតិអេតាំងវិជាននាមមានឯកាតតមោតោបារាភវតវាតតមា
ើងខ្ញុំទាំងឡាយបានដើងចាស្ដែងវិនាងនេះហើយព្រមហេតុដូច្នោះដែរវិនាងនេះបើរំតាំងព្រមវិនាងនោះឈ្មោះទី11តនអនបបិនព្រះអង្គនាទី12វេជាប្រធានដំតានហើយមានទឹកដីវិនាងមហាតណ្ណហោខាតិយេជាយតេកលេតោចរាចាំបាតខយតិតាំបារាភវតោមុខែងជនាកាតក្នុងត្រកោជាសត្វអ្នកសត្វតំបានហើយប្រាថ្នាធំនៅនឹងនាំឲ្យដល់វិនាងអេតេបរាភវេលោកេបណ្ឌិតោសមវេគិយអរិយតាសន្តសាមបណ្ណោតលោកាំងបញ្ចតេសេវាញ្ជនជាបណ្ឌិតកំណិនប្រតាបានឃើញដំណើរតសានក្នុងលោកតាននិវៀងកែងពីវិនាងកំរងចម្រើនបរាភវេសតាំងណេតេតាំងបរាភវេសន្តិយ